សួស្តីប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីថ្ងៃនេះវិលមកជួបគ្នាជាមួយនឹង podcast ដែលយើងនឹងនិយាយពីសុភាសិតខ្មែរអេពីសូតទី1នេះគឺចង់ផ្ដើមនៅគោលបំណងនៃការបង្កើត podcast នេះឡើងដើម្បីចែកជូនក៏ដូចជាលើកយកនៅសុភាសិតខ្មែរទាំងសុភាសិតទាំងការថាតបាយយកមកចែកជូនដល់ប្រិយមិត្តទាំងអស់គ្នាដើម្បីបានស្វែងយល់និងបានជាការចេះដឹងនៅក្នុងការសិក្សារៀនសូត្រស្វែងយល់ក៏ដូចជាអេពីសូតទី1នេះគឺសូមលើកយកនៅសុភាសិតយកមកចែកជូនអ្នកទាំងអស់គ្នាទី1នឹងគឺក្តៅសិរិយតិចសិជ្រៅនិយមន័យទង្វើដោយភ្លើងកំហឹងបានផលតិចជាងទង្វើដោយអារម្មណ៍ស្ងប់អញ្ចឹងយើងធ្វើការអត្ថាធិប្បាយទាំងអស់គ្នាជាអត្ថានុរូបក្តៅសិរិយធម្មតាម្ហូបអាហារដែលនៅក្តៅគេហូបបានតិចតិចសើសើលើមាត់ចានគេមិនអាចលូកជ្រៅបានទេព្រោះវានាំឲ្យរលាកមាត់ត្រជាក់ស៊ីជ្រៅម្ហូបអាហារដែលត្រជាក់គេអាចហូបបានច្រើនច្រើនហើយគេអាចណែចោកលូកជ្រៅបន្តិចក៏បានព្រោះវាត្រជាក់មិននាំឲ្យមានការរលាកមាត់ទេចំណែកអត្ថបដិរូបវិញមនុស្សដែលមានអារម្មណ៍ឆាប់មូម៉ៅក្តៅក្រហាយណែគេហៅថាមនុស្សចិត្តស្រាលហ្នឹងឯងមនុស្សនេះបើធ្វើការអ្វីឲ្យតែទាស់ចិត្តបន្តិចគេច្រឡោតណាតោតតោងបោកប្រាស់ខូចខ្ទេចខ្ទីអស់គ្មានសល់ឯងបើគេនិយាយស្ដីទៅនឹងណាម្នាក់ហើយគេធ្វើឲ្យថ្នាំងថ្នាក់ចិត្តតែបន្តិចគេមានប្រតិកម្មតបតបង្កហេតុបណ្ដាលឲ្យមានរឿងឆ្លោះបកែកគ្នាភ្លាមព្រោះគេមិនសូវចេះអត់ធ្មត់សង្កត់ចិត្តទេបើមានការត្រូវទៅនិយាយពឹងពាក់គេមិនសូវជួយយកអាសាទេរីឯមនុស្សដែលមានអាជាអាស្រ័យតិចគេហៅថាមនុស្សចិត្តធ្ងន់ហ្នឹងឯងមនុស្សនេះបើធ្វើការអ្វីទោះបីជាមានខូចខាតបន្តិចបន្តួចគេចេះអត់ធ្មត់ណារួចធ្វើតទៅទៀតតលតែណាការនឹងបានសម្រេចផលណាអញ្ចឹងធម្មតាបើយើងធ្វើការណាកិច្ចការងារអ្វីមួយឆាប់មោម៉ៅណាឆាប់ក្តៅក្រហាយអញ្ចឹងកិច្ចការងារនឹងគឺរមែងមិនណាសម្រេចទៅល្អទេហើយមនុស្សដែលមានការណាស្ងប់ស្ងាត់ក៏ដូចជាចិត្តធ្ងន់ណាចេះអត់ធ្មត់ហ្នឹងគឺណាធ្វើកិច្ចការងារអីរមែងសូវប៉ះពាល់ក៏ដូចជាមានការបរាជ័យនឹងច្រើននេះណាដោយសារតែគេមានចិត្តធ្ងន់ការតស៊ូអត់ធ្មត់នឹងខ្លាំងនៅក្នុងអេពីសូតទី1នេះក៏ដូចជាសូមលើកយកណាចែកជូនអ្នកទាំងអស់គ្នាតែសុភាសិតមួយទៅប៉ុណ្ណេះហ្នឹងសូមរងចាំណាទស្សនាអេពីសូតក្រោយៗទៀតណាសូម